ថ្ងៃមួយវានឹងជួយអ្នកបានតើអ្នកធ្វើអ្វីដើម្បីរកបានខ្ញុំឈរនៅលើវាខ្សាច់ទី1អ្នកដើរនៅពេលយប់ទី2អ្នកដោះកៅអៅចេញហើយយកមកគ្របលើទឹកកុំឲ្យហួតចម្លើយទី1អ្នកដើរនៅពេលយប់ពេលជួបនឹងឆ្កែកាចទី1ត្រូវរត់ចេញទី2ត្រូវចោលរបស់មួយឲ្យឆ្កែចាប់អារម្មណ៍ចម្លើយទី2ត្រូវចោលរបស់មួយឲ្យឆ្កែចាប់អារម្មណ៍ពេលអ្នកកំពុងលោតឆាត់យងតែឆាត់យងមិនដំណើរការទី1អ្នកត្រូវការពៀពេលធ្លាក់ទង្គិចជាមួយក្បាលនិងដើមទ្រូងទី2ប្រើឆាត់យងស្រគួរចម្លើយទី2ប្រើឆាត់យងស្រគួរកុំភ្លេច Subscribe ដើម្បីទទួលបានវីដេអូថ្មីៗផងណា